បាទសួស្តីក្មួយក្មួយទាំងអស់គ្នាអឺក្មួយក្មួយទាំងអស់គ្នានេះគឺជាពីងរបស់អឺពូហើយពូដាក់ខ្យងចូលហើយក្មួយក្មួយដឹងទេថាខ្យងហ្នឹងគេចិញ្ចឹមរបៀបណាហើយគេធ្វើយ៉ាងម៉េចក្មួយក្មួយពូអត់ដឹងទេហើយនេះគឺពូសុំពូជពីគេមកហើយពូយកមកដាក់ចូលក្នុងពីងហ្នឹងទៅហើយ វាមានអាសូឡាចកហ្នឹងពូដាក់ចូលក្នុងនេះហើយមានថ្មដាក់អញ្ចេះហើយពូជនោះក៏វាមិនច្រើនអីទេពូដាក់ពីងនេះបន្តិចពីងនោះបន្តិចចឹងទៅណាហើយមិនដឹងជាវារស់ឬក៏អត់យ៉ាងណាដែរទេប៉ុន្តែបើសិនជាក្មួយក្មួយណាដែលបានដឹងរបៀបចិញ្ចឹមខ្យងក្មួយក្មួយអាចប្រាប់ពីរបៀបលពូផងពីព្រោះថា ពូអត់ដឹងទេជួយចែករំលែកគ្នាណាក្មួយក្មួយអឺបើក្មួយក្មួយមានចិត្តល្អជួយបង្រៀនពូក្មួយក្មួយអាច comment ប្រាប់ឬក៏ផ្ញើជា link ចូលក្នុង comment ដើម្បីឲ្យពូបានមើលផងពូអត់ដែលដឹងទេណាក្មួយហើយពូជាដាក់ដាក់ទេនេះដឹងជារស់ឬក៏អឺបានប្រហែលថ្ងៃទេហើយពូជាដាក់ទៅនេះនេះអរគុណច្រើនណាក្មួយក្មួយទាំងអស់គ្នា។